បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបងប្អូនមកចែកចម្លែកបទពិសោធន៍បងប្អូនផ្ទាល់ផ្ទាល់ជូនបងប្អូនស្ដាប់ហើយក៏ដើម្បីឲ្យបងប្អូនល្អទាំងអស់គ្នាបងប្អូនណាយកទៅគិតល្អមែនតើមានន័យថាចែកចម្លែកបទពិសោធន៍បងប្អូនផ្ទាល់តែម្ដងហើយអានេះបងប្អូនវីដេអូនេះបងប្អូនរំលឹកតាំងពីថ្ងៃទី1ដែលបងប្អូនសរសេរមានន័យថាកាលមុនបងប្អូនជាសរសេរទេឥឡូវនេះបងប្អូននឹងចេញវីដេអូមានន័យថាឲ្យបងបងកាន់តែងាយស្រួលក្នុងការយល់ ក្នុងការជ្រើសរើសពិចារណាដើម្បីល្អទាំងអស់គ្នាតែម្ដងចាំមើលចាំបងអូនបង្ហាញជូនបងអូនបងប្អូននេះបងអូននឹងប្រាប់មានន័យថាពេលដែលតាំងពីថ្ងៃទី1តែម្ដងបងអូនបង្ហោះនៅ2021បងប្អូនណាដូចជាខែអាចចូលនឹងខែ2បងប្អូនណាខែ2 2021បងអូនសរសេរថាធម្មតាយើងកុំកិច្ចពេះកុំកិច្ចពេះពីបញ្ហា បញ្ហាគឺជាគ្រូបង្រៀនអ្នកឲ្យដោះស្រាយបញ្ហាចំពោះមុខទាំងអស់តែម្ដងបងប្អូនណាហើយ បងអូនអាននេះឲ្យច្បាស់ម្ដងទៀតកុំកិច្ចពេះពីបញ្ហាបញ្ហាជាគ្រូបង្រៀនឲ្យអ្នកចេះដោះស្រាយចំពោះបញ្ហាទាំងអស់តែម្ដងហើយបញ្ហាមានច្រើនមែនតើតែបងប្អូនត្រូវជួបហើយជួបមួយដោះមួយជួបពីរដោះពីរជួប3ដោះ3ដោះតតអស់បងប្អូនណាដោះតតអស់ហើយលុះនោះពេលនោះបងប្អូននឹងលែងបារម្ភមួយបញ្ហាទោះជាមានបញ្ហាមួយលានដងទៀតក៏នៅតែដោះបានដែរធម្មតាបញ្ហាអ្នកណាក៏ជួបដែរ បងប្អូនណាអ្នកណាក៏ជួបបញ្ហាទាំងអស់មិនថាបុគ្គលណាមិនថាបុគ្គលណាទេបងអូនហ៊ាននិយាយថាបុគ្គលណាក៏ជួបដែរធម្មតាបុគ្គលខ្លះក៏ចេះដោះបុគ្គលខ្លះក៏មិនចេះដោះតែបងអូនបញ្ជាក់មួយបងប្អូនណាបើបងបងមិនដោះបងបងមិនដោះអានេះបងប្អូននិយាយថាបងបងមិនដោះបងណាបញ្ហានោះរីកមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃដល់ដល់ថ្នាក់ឧទាហរណ៍ថាបងបងមានបញ្ហាមួយបងបងមិនដោះទេ វាឡើង2ឡើង3ឡើង4ឡើង5យូរយូរទៅបងប្អូននឹងពិបាកនឹងដោះតែម្ដងតែនៅតែអាចដោះបានអញ្ចឹងប៉ុន្តែបងនឹងពេលដែលជួបមួយបងបងដោះមួយទៅវាស្រួលជាងបងប្អូនណាបងបញ្ជាក់ត្រង់ហ្នឹងហើយនេះក៏បទពិសោធន៍បងផ្ទាល់តាំងពី2018មកបានបងសរសេរតាំងពី2021ហ្នឹងបងជួបច្រើនមែនតើបានបងអាចសរសេរបានហើយមិនមែនយក copy ពីអ្នកណាឬក៏អីអ្នកណាទេអ្នកណាគេចង់គិតអីអានេះជារឿងរបស់គេទៅចុះបងអូនធ្វើបងអូនដឹងថាអ្វី បងអូនធ្វើហើយអ្វីបងអូនគួរធ្វើអ្វីដែលបងអូនមិនគួរធ្វើបងអូនដឹងច្បាស់មែនតើហើយវីដេអូនេះក៏ចែករំលែកទៅដល់បងបងដែលបាក់ទឹកចិត្តបងបងដែលជួបបញ្ហាច្រើនមែនតើបងបងជួបបញ្ហាច្រើនបងមិនអាចដោះបានបងស្ដាប់វីដេអូនេះទៅបងបងអាច clear បានមានន័យថាបងបងរំសាយចិត្តខ្លះបងបងណាព្យាយាមដោះមែនតើព្យាយាមដោះហើយជាមួយនេះទៀតបងអូននឹងនិយាយពីបទពិសោធន៍បងអូនផ្ទាល់ក្នុងការងាររកស៊ីឈើនេះតែម្ដងទៅបងបងណាជួបបញ្ហាមិនចេះអស់ទេបងប្អូន ឥឡូវហ្នឹងក៏នៅតែជួបដែរឥឡូវផ្ទាល់ហ្នឹងថ្ងៃ20មើលថ្ងៃ29តែបងអូនថតថ្ងៃ29នៅបងអូននឹងបង្ហោះថ្ងៃ1បងប្អូនណាដូចបងបញ្ជាក់អញ្ចឹងបងអូនបង្ហោះវីដេអូចាប់ពីថ្ងៃ1ថ្ងៃ15មាន2វីដេអូរាល់ខែបងប្អូនណាហើយក៏បងយកទៅទៅទេពិចារណាឬក៏គិតថាវីដេអូបងប្អូនអត់ប្រយោជន៍ឬក៏បងបងគិតថាមានប្រយោជន៍បងបងយកទៅឬក៏អត់ប្រយោជន៍បងបងខ្វះចោលទៅបងប្អូនណាហើយបងអូននឹងទទួលការរិះគន់ដើម្បីស្ថាបនាបងប្អូនណាទទួលរិះគន់ដើម្បីស្ថាបនាមកចូលមករឿងយើងវិញកុំឲ្យវែងឆ្ងាយ បទពិសោធន៍បងអូនផ្ទាល់រ៉ូស៊ីបងបងមានន័យថាបងអូនរ៉ូស៊ីឈើនេះសឹងថាមុនដំបូងគឺពិបាកខ្លាំងបំផុតបងប្អូនណាមិនមែនមានលុយម៉ែឪរាប់សិបម៉ឺនមិនមែនមានលុយម៉ែឪមកណាដាក់ទាំងដុំទាំងដុំទេបងប្អូនបងប្អូនណាមិនមែនមានអញ្ចឹងទេបងបងខ្លះក៏គាត់គិតថាអូម្នាក់នេះអញ្ចេះម្នាក់នោះចុះតែការគិតរបស់គេអាហ្នឹងយើងមិនអាចយកការគិតរបស់គេយកមកដាក់លើខ្លួនទេហើយក៏មិនអាចយកខ្លួនយើងដាក់ការគិតរបស់គេគុំមិនសោះវាអត់ល្អមានន័យថាការគិតរបស់គេជាការគិតរបស់គេការគិតរបស់យើងគឺជាការគិតរបស់យើងហើយយើងធ្វើអ្វីយើងដឹងខ្លួនឯងច្បាស់តែប៉ុណ្្នឹងទៅគឺចប់ហើយបងប្អូនណាបងបងត្រឡប់ទៅខាងការងារ OC បងអូនវិញមានថាដំបងបំផុតបងអូនលក់មានលុយទៅខ្ចីលុយទាខ្ញុំគឺថាដូចជាបងប្អូនចដូនមួយខាងម៉ាក់អញ្ចឹងហៅទាទៅមានន័យថាទាគាត់ជាប្តីរបស់ប្អូនម៉ាក់អញ្ចឹងទៅជ័យគាត់តែ3500ទេរ៉ូស៊ីមានន័យថាតាំងពីពេលហ្នឹងមកខ្លួនឯងមានន័យថាយើងត្រូវតែចេះបែងចែកយើងត្រូវតែចេះធ្វើការងារពីច្រើនគឺខ្លួនឯងបងបងបញ្ជាក់នេះការងារបងផ្ទាល់មានន័យថាបងការងាររកស៊ីបងផ្ទាល់ផ្ទាល់តែម្ដងនេះបងនិយាយចេញពីចិត្តតែម្ដង3500យកទៅការងាររកស៊ីលក់ឈើហ្នឹងបងទៅជិះឡានទៅខ្លួនឯងតែម្ដងបងប្អូនណាជិះឡានទៅខ្លួនឯងតែម្ដងអំឡុងវែកបងប្អូនណាទៅអំឡុងវែក ហើយយកការមានន័យថាយកលុយហ្នឹង ក៏ទៅទិញតាក់តកតាក់តករ៉ូស៊ីបងប្អូនណាហើយរ៉ូស៊ីបានដូចជាតដូចតែមួយឆ្នាំជាងចុះបងធ្លាក់ខ្លួនឈឺ ធម្មតាយើងការងាររកស៊ីឈើធម្មតាវារៀងរៀងរៀងធ្ងន់មានន័យថាយើងលើកធ្ងន់ហើយណាមួយទៀតបងអូនធ្វើខ្លួនឯងទាំងអស់ធម្មតាយើងដើមចេញពី TikTok យើងត្រូវតែធ្វើខ្លួនឯងទាំងអស់ស្អីក៏ដោយធ្វើខ្លួនឯងដែរខ្លះដឹកអីគេទៅមានណាគេ chat មកយើងទទួលខ្លួនឯងហើយ live ផងអីផងពេលនោះគឺមានគ្រប់សពតែម្ដងសិតតែឧបសគ្គទាំងអស់តែបងអូនមិនចោះចាញ់ទេបងអូននៅតែធ្វើរហូតធ្វើរហូតធ្វើរហូតតតែឈឺតែម្ដង ធ្វើតតែឈឺតែម្ដងអានេះបងអូននិយាយពីបងអូនផ្ទាល់តាំងពី2019បងអូនឈឺធ្លាក់ខ្លួនឈឺតែម្ដងឈឺចង្កេះសឹងថាពេលនោះយើងបោះបង់ចោលម្ដងទាំងឪពុកម្ដាយទាំងប្រពន្ធគាត់ថាយើងមិនអាចលក់បានហើយសំបីតែខ្លួនយើងក៏យើងដឹងដែរខ្លួនឯងថាអូមិនអាចទៅរួចបានទេព្រោះអីការងារនេះធ្ងន់ខ្លាំងមែនតើមានន័យថាពិបាកក្នុងការធ្វើហើយយើងក៏បោះបង់ចោលប៉ុន្តែកំណត់យើងនៅតែចង់លក់អញ្ចឹងហើយពេលដែលប្អូនចុងក្រោយដែលប្អូននេះហ្នឹង មានថាបញ្ហាយើងជួបរហូតយើងដោះម្ដងមួយម្ដងមួយដូចបងបញ្ជាក់នៅ caption អញ្ចឹងដោះម្ដងមួយម្ដងមួយសំខាន់ទី1យើងដោះសុខភាពយើងជួបបញ្ហាសុខភាពគឺដោះសុខភាពសិនយើងដោះសុខភាពហើយមានន័យថាយើងទៅមើលបណ្ឌិតហើយបាន2ខែបងប្អូនណាបាន2ខែក៏ជាវិញហើយបងអូនឡៃឡុងដែលអវ៉ាន់ឈើដែលបងអូនឈប់លក់ហ្នឹងបងអូនដូចជាដើមថាដូចជា18000ចុះលក់មួយឆ្នាំជាងហ្នឹងចំណេញបាននេះហ្នឹងក៏ចាប់ផ្ដើម មានន័យថាប្រឈប់នឹងហើយក៏ឡៃឡុងឡៃឡុងហើយក៏បានសល់5 6000ទេបងប្អូនណាពីរខែក្រោយព្យាបាលជំងឺហើយហើយជាមានថាព្យាបាលជំងឺហើយក៏ចាប់ផ្ដើមលក់វិញបងប្អូនណាតស៊ូរហូតតែម្ដងហើយក៏នៅតែមានឧបសគ្គទៀតមិនមែនអស់ទេបងប្អូនណាហើយសូម្បីតែឥឡូវដូចបងបញ្ជាក់មកអញ្ចឹងមិនមិនមិនអស់ទេដោះបងប្អូនណាជួបមួយដោះមួយជួបពីរដោះពីរជួបបីដោះបីมันអាចគេចពីបញ្ហាបានទេមនុស្សយើងតែងតែជួបបញ្ហាមិនថាមានមិនថាក្រមិនថាអ្នកធំមិនថាអ្នកតូច មិនថាអ្នកណាក៏ដោយឲ្យតែកើតជាមនុស្សជួបបញ្ហាបងអូនហ៊ាននិយាយអញ្ចឹងតែម្ដងមានណារាល់ថ្ងៃនេះបងអូនដឹងសង្ហាធម្មតាមនុស្សយើងមិនអាចល្អគ្រប់10បានទេมันអាចតែម្ដងត្រូវតែមានបញ្ហាជួបហើយដោះបងប្អូនណាដោះទៅគឺល្អខ្លាំងបំផុតតែម្ដងហើយក៏នេះបងអូននិយាយចោលប្រវត្តិបងអូនបន្ថែមទៀតទៅនេះជីវិតបងអូនផ្ទាល់មិនមែននិយាយរឿងនិទានទេណាជីវិតបងអូនផ្ទាល់តែម្ដងហើយពេលនោះក៏ចាប់ផ្ដើមលក់វិញលក់ដល់ឥឡូវហ្នឹងបងប្អូនណា លក់ដល់ឥឡូវហ្នឹងមានន័យថាប្អូនក៏ធ្លាប់ទៅជួលផ្ទះនៅវ៉ាន់ដាហើយក៏លំទៀតមានថាជួលបានមួយឆ្នាំចាំមើល2019ចូល2020ប្អូនទៅជួលផ្ទះគេលក់លក់ចុះអានេះចាប់ពី2019ហ្នឹងលក់ចុះលក់ឡើងក៏បានតាក់តក់ទៅក៏ថាអូយើងអាចមានដើមសម្រាប់ទៅជួលផ្ទះទៅកន្លែងឲ្យគេស្រួលរកទីតាំងមានន័យឲ្យគេស្រួលរកទីតាំងបងជួលនៅវ៉ាន់ដាផ្លូវ អឺដូចជាចិត្តវ៉ាន់ដាហ្នឹងនេះចិត្តវ៉ាន់ដាហ្នឹងបងប្អូនអត់ចាំផ្លូវទេដូចចិត្តវ៉ាន់ដាហ្នឹងហើយក៏ជួបកូវីដទៀតឃើញទេបញ្ហាមកអត់ចេះចប់ទេបងប្អូនមនុស្សយើងជួបបញ្ហាអត់ចេះចប់ទេគ្រាន់តែចូលកុងត្រាភ្លាមរៀបចំរួចភ្លាមកូវីដចូលមកដល់ប៉ក់បងប្អូនណាហើយនៅក្នុងនឹងប្រហែលជាទ្រាំបានប្រហែលជាជិតមួយឆ្នាំបងប្អូនណាអានេះស្ទើរតែបញ្ហាត្រូវតែដោះស្រាយជួបទៅក៏ជួបទៅជួបក៏ជួបទៅបញ្ហាអ្នកណាក៏ជួបដែរ ជួបឲ្យដោះហើយពេលនោះក៏មានន័យថាយើងត្រឡប់មកខាងផ្ទះប៉ាផ្ទះប៉ាគាត់នៅផ្លូវចាំងហែលើបងណានៅចាំងហែលើរងថ្ងៃលក់រងថ្ងៃនោះក៏នៅមានទីតាំងពីរដូចរងថ្ងៃនេះមានន័យថារងថ្ងៃនេះមានទីតាំង60ម៉ែត្រផងទីតាំងនៅចាំងហែផងរងថ្ងៃគឺអញ្ចឹងមានន័យថាដួម្ដងនឹងហើយក៏មានបទពិសោធន៍ច្រើនទៀតឃើញអត់បញ្ហាជួបដូចជាគ្រូយើងអញ្ចឹងបង្រៀនយើងរហូតបង្រៀននឹងរហូតអត់អាច យើងធ្លាប់ជួបអញ្ចឹងហើយយើងមិនអាចទៅទៅម្ដងទៀតទេបើយើងទៅម្ដងទៀតមានន័យថាយើងឆោតហើយហ្មងណាយើងជួបបញ្ហាយើងដោះប៉ុន្តែយើងមិនអាចបញ្ហាហ្នឹងដដែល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 តែពីរបីដងអាហ្នឹងវាអាចថាមនុស្សចេះកែតែចូល10 20ដងហើយរៀងពិបាកហើយតែព្យាយាមនឹងកែទៀតគុំថាប្រហែល100ដងហើយនៅនៅតែកែបានដែរតែគុំបាក់ទឹកចិត្តឲ្យសោះតែបាក់ទឹកចិត្តអាចនឹងលោតទឹកអីចឹងទៅបងណាអាហ្នឹងអាហ្នឹងរឿងរឿងពិតក៏មានដែរ ហើយត្រឡប់មកវិញមានន័យថាប្រវត្តិប្អូនហ្នឹងដដែលមានន័យថាការងារអូស៊ីប្អូនក៏ត្រឡប់មកខាងផ្ទះប៉ាផ្ទះផ្ទះប៉ាគាត់ផ្ទាល់ហើយអត់មានអស់អស់លុយឬក៏អត់មានអីទេគាត់ឲ្យលក់អញ្ចឹងទៅបងប្អូនណាហើយលក់ចុះលក់ឡើងក៏យើងនៅតែជួបបញ្ហាមិនចេះចប់ទេបងប្អូនណាកូវីដក៏មកដល់ស្អីក៏មកដល់សង្គ្រាមនៅខាងក្រៅប្រទេសក៏មានអាសេដ្ឋកិច្ចធ្លាក់មិនក៏មានត្រូវតែជួបត្រូវតែដោះហើយអ្វីដែលបងអូនចង់និយាយហ្នឹងគឺមានន័យថាជួបបញ្ហាអ្វីក៏ដោយមិនស្អីក៏ដោយស្អីក៏ដោយបងប្អូនត្រូវតែដោះ កុំឲ្យមាន1ហើយមាន2មាន3មាន4មនុស្សធម្មតាគេនិយាយ1 3 4ហើយតែបងបងត្រូវតែចាំបងអូនមានន័យថាពេលដែលបងបងជួបមួយបងបងដោះទៅព្យាយាមដោះមិនថាលុយកាក់មិនថាស្អីក៏ដោយឲ្យតែជួបបញ្ហាបងបងដោះឲ្យអស់បើរឿងលុយកាក់អាហ្នឹងសំខាន់ជាងគេតែម្ដងធម្មតាគេឲ្យលុយខ្ចីក៏ដោយគេឲ្យអីក៏ដោយបងអូនហ៊ាននិយាយថាមុននឹងគេឲ្យយើងខ្ចីគេស្រឡាញ់យើងគេចូលចិត្តយើងហើយមិនគេឲ្យយើងខ្ចីអានេះទី1ដែលបងបងខ្ចីលុយគេបានមានថាបងបងគេស្រឡាញ់ឬក៏គេអាណិតហើយមិនគេឲ្យអ្នកយកការក៏ដោយអ្នកអីក៏ដោយគេមើលសមត្ថភាពយើងហើយមិនដែលមនុស្សណាសុំទានណាតែខ្ចីលុយគេគេឲ្យទេជឿខ្ញុំដែរពេលគេធ្វើអញ្ចឹងដាក់យើងយើងត្រូវតែគិតធម្មតាត្រូវតែដំណោះស្រាយឲ្យគេវិញទោះជាកលៈទេសៈវាធម្មតាគេដឹងហើយឧទាហរណ៍ឥឡូវយើងយើងនិយាយជាក់ស្ដែងក្នុងការអឺសង្គមបច្ចុប្បន្នឥឡូវចុះឥឡូវសេដ្ឋកិច្ចក៏ធ្លាក់ឥឡូវហ្នឹងណាសេដ្ឋកិច្ចក៏ធ្លាក់ហើយអាប្រទេសយើងក៏ជួបបញ្ហានៅខាងព្រំដែនទៀតធម្មតាវាគៀងទាំងអស់បើរឿងលុយវិញសឹងថាមានថាជួនកាលមុខរបរខ្លះក៏គេដើរធម្មតាមុខរបរខ្លះអាចនឹងដួច្រើនហើយមុខរបរខ្លះអត់សឹងទៅមុខតែយើងមានក្នុងចិត្តយើងនេះយើងគិតវិធីដោះស្រាយមិនយើងនិយាយជាមួយគេគឺយើងគុំកិច្ចវេះឲ្យសោះអញ្ចឹងបានថាដូចបងបញ្ជាក់ចឹងជួបបញ្ហាមួយត្រូវតែមានវិធីដោះស្រាយឲ្យសន្តិវិធីឲ្យល្អបំផុតយើងយកវិធីណាឲ្យល្អបំផុតកុំឲ្យគេតេមកក៏មិនចេះគេតេមកនិយាយដដែលគេតេមកនិយាយដដែលគេតេមកនិយាយដដែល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 អ្នកណាក៏មិនអ្នកណាក៏ធុញដែរឥឡូវបងបងសាកឲ្យបងបងខ្ចីលុយគេហើយទៅមកបងបងសាកទៅ chat ទៅគេគេនិយាយដែរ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 អត់អាចតែខាតត្រូវតែមានដំណោះស្រាយអ្វីមួយដែលល្អហើយខ្ញុំជឿថាត្រូវតែមានបងប្អូនត្រូវតែរកវិធីដោះស្រាយចឹងបងប្អូន caption ដែលបងប្អូនសរសេរនេះមានន័យថាបងប្អូនមានន័យថាបើនិយាយស្រួលស្ដាប់ទៅបងប្អូនអាចនឹងយល់ដឹងខ្លះខ្លះមិនថាបងប្អូនជាមនុស្សបកែមិនថាអីទេគាត់ថាមានបទពិសោធន៍បងប្អូនផ្ទាល់ក៏ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដើម្បីជាផលប្រយោជន៍បងប្អូនណាហើយបងប្អូននឹងធ្វើបែបនេះរហូតនេះបងបញ្ចប់ត្រឹមហ្នឹងចុះបងបងអាចនឹងយល់ហើយហើយទីបងបញ្ជាក់ចឹងការងាររ៉ូស៊ីអីក៏ដោយអីក៏ដោយត្រូវតែព្យាយាមពុះពៀមិនមែនថាឧបសគ្គអញ្ចឹងហើយយើងបោះបង់ទេនេះទីបងអូនរកដល់ចឹងអវ៉ាន់ឈើបងប្អូនណាចាប់ពី2020មកវាជួបបញ្ហាហើយកូវីដហ្នឹងវាជួបបញ្ហាគេហៅថារញ្ញវត្ថុការលុយកាក់ហ្នឹងហើយធម្មតារបស់មិនចាំបាច់គេមិនសូវប្រើការតែយើងមានវិធីម៉េចដើម្បីឲ្យគេជួយទិញដើម្បីឲ្យគេស្រឡាញ់ដើម្បីឲ្យគេចូលចិត្តទិញយើងធ្វើចម្លាក់ឲ្យល្អយើងធ្វើចម្លាក់ឲ្យល្អហើយតម្លៃធូរគេនឹងជួយទិញហើយបងណាអ្នកអ្នកមាននៅតែមានបងណាអ្នកមាននៅតែមានគេចង់ទិញនៅតែមានទិញចឹងមិនអត់ទេហើយតែតែអានេះបងបងអូនបកទៅវិញបើបងបងបាក់ទឹកចិត្តជួបបញ្ហាហើយបោះបចោលបងបងដួលហើយហ្នឹងបងបងដួលហើយហើយបើបងទៅរករកមុខរបរមួយទៀតទៅរកអីមួយទៀតបងបងសង្ឃឹមថាវាជួបបញ្អត់ជួបបញ្ហាទេបងអូនហ៊ាននិយាយដូចបងអូននិយាយមិញតាំងពីដើមអញ្ចឹងអ្នកណាក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយអ្នកឋានៈប៉ុណ្ណាក៏ដោយជួបបញ្ហាទាំងអស់ចំណុចផ្ដោតសំខាន់ដែលបងអូនទៅសេហ្នឹងគឺទៅតែដោះបញ្ហាចេញហើយរកវិធីណាឲ្យយើងឆ្ពោះទៅអ្វីដែលល្អបំផុតបងប្អូនណាហ្នឹងហើយអរគុណច្រើនហើយដូចបងអូនបញ្ជាក់អញ្ចឹងបងអូនចាប់ពីពេលវេលានេះទៅបងអូននឹងរំលឹកអានេះទៅសេបង្ហាញទី1ទេមានន័យថាអានេះបងអូនគ្រាន់តែសេថាឲ្យ note បងប្អូនឲ្យចាំទេឥឡូវដូចបងអូនទៅសេបាន300ជាងហើយតែបងអូនរំលឹកតាំងពី2021ហ្នឹងមកឲ្យបងបងយល់ជួនកាលបងអូនទៅសេទៅបងបងមិនសូវជានិយាយសួរស្ដាប់មិនសូវជាចាប់អារម្មណ៍តែអញ្ចឹងទៅមិនសូវជាបដោតលើអាហ្នឹងតែបងអូនទៅសេនៃល្អមែនទែនអ្នកណាគេចង់ស្ដាប់យកទៅធ្វើតាមគឺល្អខ្លាំងមែនទែនបងណាហើយនេះបងអូននិយាយដដែលដដែលទាំងបងអូននិយាយនេះក៏បានតែ20%ទេដែលចូលចូលទៅខាងអារម្មណ៍របស់បងប្អូនតែ80%សំខាន់មែនទែនបងបងយកទៅអនុវត្តនិងអនុវត្តលើបងប្អូនបងណាហ្នឹងហើយអរគុណច្រើនហើយនេះបងបញ្ជាក់អញ្ចឹងបងអូននៅតែអរគុណទៅដល់បងប្អូននៅក្នុងបណ្ដាញសង្គមទាំង TikTok ទាំង Facebook ហើយឥឡូវបងអូនក៏មាន YouTube ទៀតបងអូនខ្លាចវីដេអូបងអូនបាត់ក៏បងអូនបង្កើត YouTube ឥឡូវបងផលបាន2ទេឥឡូវចូលហ្នឹងបាន3ហើយហើយចាំមើលចាំបងអូនដាក់នៅក្នុងការ note សរសេររបស់បងអូននៅក្រោមហ្នឹងបងបងជួយ Subscribe ក៏បានមិនជួយក៏បានក៏ថាបើបានទៅក៏ល្អបងប្អូនណាហ្នឹងហើយអរគុណច្រើនហើយសូមកសលផលបុណ្យដែលបងអូនបានចែកជាធម្មទាននេះចែកទៅដល់បងប្អូនទាំងអស់គ្នាមិនបានស្ដាប់មិនបានស្ដាប់ទូទាំងប្រទេសទូទាំងពិភពលោកតែម្ដងសូមចំណែកបុណ្យឲ្យស្មើស្មើគ្នាស្មើស្មើគ្នាបងប្អូនណាbye bye បងបងជម្រាបលាទាំងអស់គ្នា។